ទស្សនិកជនជាទីគោរពនៅថ្ងៃអង្គារសប្តាហ៍នេះក្រុមហ៊ុនអាមេរិក Boeing នឹងប្រគល់ឧទ្ធម្ភាគចក្រ Chinook ចំនួន14គ្រឿងទៅដល់កងទ័ពអាកាសអង់គ្លេសបន្ទាប់ពីភាគីទាំងពីរបានចុះកិច្ចព្រមព្រៀងទិញលក់ក្នុងតម្លៃប្រមាណ$578 លានអាមេរិក ក្រុមហ៊ុនអាមេរិក Boeing បានប្រកាសនៅថ្ងៃអង្គារសប្តាហ៍នេះថាឧទ្ធម្ភាគចក្រ Chinook សរុបចំនួន14គ្រឿងនឹងត្រូវប្រគល់ជូនកងទ័ពអាកាសអង់គ្លេសនៅប៉ុន្មានឆ្នាំខាងមុខនេះបន្ទាប់ពីភាគីទាំងពីរបានចុះកិច្ចព្រមព្រៀងទិញលក់នៅក្នុងតម្លៃប្រមាណ$578 លានអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅព្រឹកថ្ងៃពុធទី23ខែមិថុនាឆ្នាំ2021បើតាមក្រុមហ៊ុន Boeing ឧទ្ធម្ភាគចក្រត្រកូល Chinook ខាងលើនេះគឺនឹងត្រូវបង្កើនសមត្ថភាពឲ្យវាអាចធ្វើប្រតិបត្តិការបានយូរជាងមុននិងទំនើបជាងមុនដូចនេះវាក៏នឹងអាចជួយជំរុញឲ្យប្រតិបត្តិការនៃកងទ័ពអាកាសចក្រភពអង់គ្លេសកាន់តែមានប្រសិទ្ធភាពលើសមុនដែរការធ្វើប្រតិបត្តិការឧទ្ធម្ភាគចក្រ Chinook ថ្មីនឹងចាប់ផ្ដើមឡើងក្រោយពីការបញ្ជូនទៅដល់អង់គ្លេសនៅក្នុងឆ្នាំ2026គួរបញ្ជាក់ផងដែរថាក្រុមហ៊ុន Boeing និងកងទ័ពអាកាសអង់គ្លេសកាលពីពេលថ្មីនេះបានប្រារព្ធខួប40ឆ្នាំនៃការប្រគល់ឧទ្ធម្ភាគចក្រ Chinook ដំបូងទៅកាន់អង់គ្លេសដោយឡែកក្រុមហ៊ុន Boeing ក៏នឹងប្រារព្ធខួបទី60ឆ្នាំនៃការធ្វើតេស្តហោះហើរដំបូងនៃឧទ្ធម្ភាគចក្រ Chinook នៅចុងឆ្នាំ2021នេះផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ